មានផ្ែនណាក្លាប៉ាតបាទមានផ្ែនម្នាក់ខ្ញុំលេងតាក់ហ៎មកប៉ាតម្សៅតែមួយជំរាបសួរបងប្អូនបើក្បាលវីដេអូមកឃើញរូបកវីមកវាមហើយនេះគឺជាតំបន់ត្រជាក់នៅកណ្ដាលរាជធានីភ្នំពេញគឺស្ថិតនៅក្នុងរមណីយដ្ឋានវត្តភ្នំដែលនៅក្នុងនោះចារដ្ឋបាលរាជធានីភ្នំពេញបានរៀបចំទីតាំងកំសាន្តទុកឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងបានកំសាន្តសប្បាយនៅឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំរោងនេះផងដែរបងប្អូនចា៎ហើយសម្រាប់ថ្ងៃនេះគឺខ្ញុំបានចានោមចាមិនខ្ញុំទេគឺប្តីខ្ញុំអ្នកដប់ខ្ញុំទៅជាធម្មតាកាលពីឆ្នាំកន្លងទៅគឺខ្ញុំធ្លាប់បានមកវត្តភ្នំដែរប៉ុន្តែមនុស្សកកដែរតែម្ដងថ្នាក់នេះទេខ្ញុំចាប់អារម្មណ៍ថាឆ្នាំនេះគឺមានការកំសាន្តប្លែកហើយច្រើនមែនទែនបងប្អូនហើយរមណីយដ្ឋានវត្តភ្នំនេះដែរការរៀបចំដេគ័រគឺរៀបចំដោយក្រុមហ៊ុនវឌ្ឍនៈ Blueberry ដែលនៅក្នុងនោះក៏មានភេសជ្ជៈគ្រុឌភេសជ្ជៈបើកម្លាំងគ្រុឌក៏ដូចជាមានភេសជ្ជៈកាឡា V Active និងភេសជ្ជៈផ្សេងទៀតដែលជាបទសម្ពន្ធរបស់ចាក្រុមហ៊ុនវឌ្ឍនៈ Blueberry ផងដែរបងប្អូនចាចានៅក្នុងនោះក៏មានការមើលចាការរៀបចំសណ្ដាប់ធ្នាប់ដាក់អញ្ញាធមមានសមត្ថកិច្ចពាក់ព័ន្ធដែលជួយមើលសណ្ដាប់ធ្នាប់ក៏ដូចជាសុវត្ថិភាពជូនបងប្អូនជាមួយនឹងការមើលសុវត្ថិភាពជូនបងប្អូនហ្នឹងបងប្អូនក៏ត្រូវតែមើលថែខ្លួនឯងផងដែរព្រោះថាមនុស្សច្រើនចូលរួមកំសាន្តយើងត្រូវចេះថែរក្សារបស់ទ្រព្យរបស់យើងខ្លួនឯងកុំឲ្យបាត់បង់ព្រោះថាធម្មតាមនុស្សច្រើនហើយក៏យើងមិនដឹងថាអ្នកណាអ្នកណីអីខ្លះអញ្ចឹងដែរណាជួនកាលយើងមិនចង់ឯងតែវាប៉ះពៀទៅវាជ្រុះយើងមិនដឹងខ្លួនអីចឹង1 2 3ចឹងទៅចាមួយទៀតការរៀបចំទុកដាក់សម្រាមចាបងប្អូនដូចបានដឹងហើយចាបងប្អូនបានដំណើរកំសាន្តក៏ប៉ុន្តែបងប្អូនเนี่ยសម្អាតទីក្រុងនោះគាត់មិនបានកំសាន្តទេឲ្យតែបងប្អូនកំសាន្តចាប់គឺគាត់ចាប់ផ្ដើមសម្អាតហើយអញ្ចឹងចាបងប្អូនកំសាន្តដោយជួយនៅក្នុងការទុកដាក់សម្រាមឲ្យបានត្រឹមត្រូវដើម្បីជួយសម្រួលដល់ពួកគាត់ពួកគាត់អាចបានទៅជួបក្រុមគ្រួសារអាចបានកំសាន្តសប្បាយដូចយើងទេដូច្នេះហើយយើងជួយសម្រួលគាត់ក្នុងនាមជាខ្មែរស្រឡាញ់ខ្មែរហើយនេះក៏ជាទម្លាប់មួយដែលរក្សាបរិស្ថានរបស់យើងទម្លាប់មួយនៅក្នុងការធ្វើឲ្យទីក្រុងយើងបានស្អាតផងដែរចានេះសំបីតាអូយកំពុងអវ័យឡើងបងប្អូនចាគាត់ណាឃើញរូបភាពក៏ដឹងដែរចាចឹងបងប្អូនឆ្នាំនេះនៅវត្តភ្នំគឺសបាយហើយស្អាតមែនទែនសម្រាប់នៅឆ្នាំនេះតាមការកត់សម្គាល់របស់ខ្ញុំចាការរៀបចំដេគ័រក៏ស្អាតចាហើយមនុស្សទស្សនាមកកំសាន្តនឹងក៏ច្រើនហើយនៅក្នុងនោះនៅខាងអគារវឌ្ឍនៈនោះវិញគឺមានការប្រគំតន្ត្រីដែរចានៅសួនក្បែរអគារវឌ្ឍនៈអញ្ចឹងណាបងប្អូនហើយគឺខ្ញុំអត់ដឹងនិយាយថាម៉េចគឺថាឆ្នាំនេះចាចេញរូបស្រីស្អាតមកគាំងនិយាយលេងចេញចាវីដេអូនេះគឺស្វាមីខ្ញុំអ្នកថតបងប្អូនអត់បានចូលដល់ក្នុងឯងបងប្អូនអធិស្ឋានផងព្រោះថាបងប្អូនមើលទៅរូបខ្ញុំដើរនេះចាគឺប្តីខ្ញុំអ្នកថតណាព្រោះខ្ញុំអត់បានចូលដល់ក្នុងជ្រៅទេចាហើយចូលហ្នឹងក៏ថតទៅក៏រៀងអង្គីអង្គើអីចឹងទៅក៏ប៉ុន្តែនេះគឺយកវីដេអូប្តីយកមកប្រើសុទ្ធតែម្ដងវីដេអូខ្ញុំហ្នឹងមិនទាន់បានបញ្ចេញទេបងប្អូនព្រោះថាថតអាឡៃ
ទឹកចូលភ្នែកហងអាឡៃតែម្សៅចូលភ្នែកផងមិនដឹងជាស្អីជាស្អីទេបងប្អូនចាថាចង់ផ្តិតយករូបភាពជូនបងប្អូនបានទស្សនាក៏ប៉ុន្តែនេះមិនបានឲ្យបងប្អូនទស្សនាទៀតចាហើយវីដេអូនេះពងអួតប្តីថាទិញអានេះបាន 1-3000 គេលក់1-5000តែអត់មានលុយលុយចប់កប៉ៅតែ3000ហ្នឹងអញ្ចឹងគាត់ថាអើយកមួយអញ្ចឹងហើយនេះគឺជារូបភាពបន្តទៀតគឺអាវត្រាក្រនគុណខ្មែរក៏ដូចជាគ្រុឌគុណខ្មែរដែលមានដាក់លក់នៅក្បែរអគារវឌ្ឍនៈគឺនៅសួនណាសួននៅជាប់អគារវឌ្ឍនៈនៅក្នុងនោះក៏មានការលេងពពុះសាប៊ូការដាក់តាំងពិព័រណ៍នេះការដាក់តាំងពិព័រណ៍ការដាក់ស្តង់លក់នៅភេសជ្ជៈផ្សេងផ្សេងដែលបងប្អូនចង់ទិញតាមតម្រូវការហើយថ្ងៃនេះក៏ខ្ញុំសូមណែនាំមួយដែរគឺជាមួយនឹងវឌ្ឍនៈរសជាតិថ្មី1បូក1ហ្នឹងបានន័យថាទិញ1បាន1នៅក្នុង1តម្លៃ3500រៀលពីថ្ងៃទី13ដល់ថ្ងៃទី16ខែ4នេះចានេះគឺរសជាតិក្រូចចាវឌ្ឍនៈពណ៌សរសជាតិក្រូចចាហើយក្នុងនោះខ្ញុំក៏បានសាអន្តិចដែររសជាតិរៀងស្រាលចានេះគឺប៊ីបងប្អូនចាប៉ុន្តែដោយសារតែចង់ដឹងថារសជាតិថ្មីហ្នឹងយ៉ាងម៉េចពូកន្លងមកបងប្អូនបានដឹងហើយភ័យរបស់ខ្ញុំគឺមាន V Active ហើយអញ្ចឹងខ្ញុំបានភ្លក់ហើយ V Active ជាមួយនឹងភេសជ្ជៈដែលក្រុមហ៊ុនគាត់បានធ្វើឡើងណាជាភេសជ្ជៈកីឡាឥឡូវនេះគឺសាក់ទិញតែម្ដងចាទិញហើយក៏គិតថាអញ្ចឹងហីសាក់បន្តិចមើលព្រោះថាជាក់ស្ដែងហ្មងមិនដែរសាក់ទេតែឥឡូវនេះចង់សាក់បន្តិចគាត់ផ្សងសំណាងឲ្យលោកបានឡានមួយអរគុណខាងអ្នកលក់ទៀតណាអ្នកលក់ថាក្នុងហ្នឹងមានឡានចាអាចដាក់រង្វាន់អាចឈ្នះឡានហើយដល់ពេលហើយគាត់មកអរគុណចង់ងល់ទៀតណាតែអីទេចាហិតបន្តិចញ៉ាំភ្លក់ទៅណងចាដាក់បន្តិចទៀតអីប្រាប់ប្ដីថាឆ្ងាញ់តាចាណងាយចេះតែថាមើលទៅខាងលោយើងមានវាសនាត្រូវរង្វាន់ពីភេសជ្ជៈក៏ដូចជាចាភេសជ្ជៈកីឡាអញ្ចឹងណាឬក៏ផ្សេងផ្សេងពីក្រុមហ៊ុនវឌ្ឍនៈព្រោះថាឃើញរថយន្តពីក្រុមហ៊ុនវឌ្ឍនៈហ្នឹងស្អាតនិយាយមែនចាដូចចឹងហើយចេះតែចង់បានដែរអញ្ចឹងចេះតែផ្សងខ្លាយខ្លះអញ្ចឹងទៅចាអើយតែសងសំណាងហ្នឹងគឺតាមរយៈសំណាងយើងទៅហើយការខិតខំប្រឹងប្រែងកិច្ចការងាររាល់ថ្ងៃរបស់យើងនេះក៏កើតចេញពីការខំប្រឹងប្រែងរបស់យើងដែរអញ្ចឹងបងប្អូនអ្នកដែលចង់ទៅកំសាន្តសប្បាយនៅឯកន្លែងសួនក្បែរគីវឌ្ឍនៈហ្នឹងគឺបងប្អូនអាចទៅកំសាន្តបាននៅក្នុងនោះគឺមានការប្រគំតន្ត្រីផងមានការលេងពពុះសាប៊ូផងមានដាក់ពាងទឹកឲ្យបងប្អូនលេងទៀតចាអញ្ចឹងនៅសោះស្អែកមួយថ្ងៃទៀតថ្ងៃទី16ហើយខ្ញុំក៏សូមអរគុណទៅដល់បងប្អូនទាំងអស់ដែលបានតាមដានវីដេអូរបស់ខ្ញុំរាល់សកម្មភាពជាពិសេសនោះគឺបងប្អូនដែលស្រឡាញ់គាំទ្ររាល់ការផ្សព្វផ្សាយរបស់នាងខ្ញុំនៅលើផេកផ្លូវការជូនពរបងប្អូនរាល់ការធ្វើដំណើរត្រឡប់មកវិញមកបំពេញភារកិច្ចបំពេញការងាររបស់យើងវិញប្រកបដោយសុវត្ថិភាពហើយយើងប្រឹងប្រែងទាំងអស់គ្នានៅក្នុងការងាររបស់យើងជាបន្តទៀតដើម្បីភាពរីកចម្រើនរបស់ខ្លួនឯងគ្រួសារនិងសង្គមជាតិរបស់យើងផងដែរអរគុណច្រើនបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់